ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកធ្វើទឹកត្រីផ្អែមចាទឹកត្រីផ្អែមគ្រឿងផ្សំមានដូចជាខ្ទឹមសខ្ទឹមក្រហមម្ទេសក្រូចឆ្មាអំបិលទឹកត្រីប៊ីចេងម្សៅស៊ុបស្ករត្នោតនិងសណ្តែកដីលីងបងប្អូនចាឥឡូវអញ្ចឹងយើងទៅចាប់ផ្ដើមពីរបៀបធ្វើទាំងអស់គ្នាចាអញ្ចឹងមុនដំបូងនាងខ្ញុំចាប់ផ្ដើមដាំទឹកហ៎បងប្អូនតើបងប្អូនចង់ចាប់ផ្ដើមដាំទឹកទាំងអស់គ្នាបងប្អូនចាបងប្អូនឥឡូវទឹកយើងពុះហើយអញ្ចឹងនាងខ្ញុំសូមសំគ្រឿងដើម្បីដាក់ទៅរងាស់ជាមួយទឹកយើងហ្នឹងណាបងប្អូនណាចានេះគឺជាស្ករត្នោតបងប្អូនចានេះគឺជាស្ករត្នោតបងប្អូនយើងត្រូវដាក់ដាំវាឲ្យពុះណាចាបងប្អូនឥឡូវយើងចាប់ផ្ដើមសំគ្រឿងបងប្អូនមិញហ្នឹងនាងខ្ញុំដាក់ស្ករត្នោតចាឥឡូវនាងខ្ញុំសូមដាក់អំបិល1ស្លាបព្រាកាហ្វេចាទឹកត្រីចាទឹកត្រី1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេចានេះគឺជាម្សៅស៊ុបបងប្អូនម្សៅស៊ុបនាងខ្ញុំប្រើ1ស្លាបព្រាកាហ្វេចាបងប្អូនឥឡូវទឹកយើងដែលយើងបានបង់គ្រឿងមិញបានពុះបងប្អូនណាយើងរងាស់វាចូលជាតិពិសេសបងប្អូនណាចាបងប្អូនឥឡូវទឹកដែលយើងបង់គ្រឿងហ្នឹងវាបានពុះហើយចាអញ្ចឹងនាងខ្ញុំសូមបិទភ្លើងណាបងប្អូនចាដើម្បីទៅចិញ្ច្រាំនឹងខ្ទឹមចាបងប្អូនឥឡូវទឹកដែលយើងបានដាំយើងដាក់គ្រឿងហ្នឹងឥឡូវបានត្រជាក់ហើយអញ្ចឹងនាងខ្ញុំសូមចិញ្ច្រាំខ្ទឹមដើម្បីដាក់ចូលបងប្អូនណាចាចំពោះខ្ទឹមសនេះយើងត្រូវចិញ្ច្រាំឲ្យល្អិតណាបងប្អូនដើម្បីដាក់ចូលទៅក្នុងទឹកត្រីរបស់យើងណាចានេះគឺជាខ្ទឹមសដែលយើងបានច្រាំមកនេះយើងដាក់ចូលក្នុងទឹកត្រីរបស់យើងទៅចាចំណែកខ្ទឹមក្រហមនេះបងប្អូនចាបងប្អូននេះគឺជាខ្ទឹមក្រហមបងប្អូនចាខ្ទឹមក្រហមយើងត្រូវហាន់ស្ដើងអញ្ចឹងណាបងប្អូនចារួចហើយយើងដាក់ចូលក្នុងទឹកត្រីរបស់យើងដែរចានេះគឺជាក្រូចឆ្មាបងប្អូនក្រូចឆ្មាយើងត្រូវច្របាច់ចូលទៅក្នុងនឹងដែរបងប្អូនណាចាបងប្អូនណាយើងច្របាច់ចូលចឹងមកចារួចហើយយើងកូរឲ្យវាចូលច្របល់ចូលគ្នាឲ្យចូលជាតិគ្នាបងប្អូនចារួចហើយយើងភ្លក់មកចាចំពោះទឹកត្រីផ្អែមនេះយើងត្រូវការរសជាតិវាជូរផ្អែមប្រៃបងប្អូនណាចាអញ្ចឹងខ្ញុំសូមភ្លក់ទេចាចំពោះនាងខ្ញុំប៉ុណ្ណឹងល្មមហើយបងប្អូនណាឥឡូវយើងទៅចាប់ផ្ដើមចានេះនាងខ្ញុំសូមហាន់ម្ទេសបងប្អូនចានេះម្ទេសបងប្អូនណាចានេះគឺជាម្ទេសបងប្អូនណាចាបន្ទាប់ពីយើងដាំម្ទេសអញ្ចឹងរួចហើយនេះសណ្តែកដីបងប្អូនយើងត្រូវការយកសណ្តែកដីយើងទៅបុកណាចាអញ្ចឹងនេះខ្ញុំសូមបុកសណ្តែកដីចាឥឡូវនេះខ្ញុំសូមបុកសណ្តែកដីបងប្អូនណាចាសណ្តែកដីនេះគឺសណ្តែកដីលីងឆ្អិនហើយបងប្អូនណាចា ច
ចាបងប្អូននេះសណ្តែកដីយើងបុកបានមកហើយចាអញ្ចឹងយើងដាក់ចូលក្នុងទឹកត្រីcủaយើងបងប្អូនចាបងប្អូនចូលចិត្តច្រើនដាក់ច្រើនណាបងប្អូនណាចានេះបងប្អូនណាចាចំពោះនេះខ្ញុំប៉ុណ្ណឹងបានហើយបងប្អូនណាចា